Jasmine ពេលដែលបងជួបកន្លែងអត់ដែលមានគីឡូឲ្យត្រូវ អត់ដែរ បើស្អីសិនហ្នឹងនេះដែរ វ៉ាវខ្ញុំឃើញកាក់កន្លាបនៅនៅមុខហាង គាត់ណាមិនអ្វីរំភើបជាងហ្នឹងទៀត អូខេ អ្នករៀបចំកាដូអរគុណច្រើនណាស់បងបង យើងចាំនេះអូខេមែន តាមមកទៅខ្ញុំតំណាងឲ្យ team Ogi ទាំងមូល team Ogi ទាំងអស់ចូល comment ម្នាក់មួយនេះគឺជាកាដូ កូនម៉ែ team ខ្ញុំបានចូលជាសមាជិកអូហ្គីហើយចា បងចង់មាន content ជាមួយនឹងអូនមួយអញ្ចឹងមួយថ្ងៃនេះបងធ្វើអណៃសើចម្ដងអណៃបង50000 ចុះបើខ្ញុំអត់សើចពេញមួយថ្ងៃមកឲ្យខ្ញុំ បងអស់អណៃ20ម៉ឺនវិញ ចាប់ដើមលើ តែចាំមកផ្លែសិនហៅអាកូនក្មេងនេះមួយមែនកូនចាត់កុំមករំខានថាកន្លែងនេះបងអស់អណៃអណៃត្រូវកាន់ជាប់រហូតថាដើម្បីទៅកលែងវាតើយើងអណៃចង់ផឹកកាហ្វេញ៉ាំនំអីអត់ ពេលខ្មៅអត់ស្គាល់ បងអាមេរិកាណូក៏សូនតែកុំភ្លេចដាក់ភាពស្មោះឲ្យផងដាក់ឲ្យ Jasmine មកខ្ញុំឥឡូវ សើចឯនេះអត់សុបាយសោះ អណៃ KOG នេះ ជប់ជប់ជប់មុខមួយក៏ប្លែក វាកាទេ5រៀល អស់50000ហើយអត់មានថ្ងៃសើចទៀតទេ អញ្ចឹងចាំមើលខ្ញុំនឹងធ្វើឲ្យសើចណាបងចង់ប្រាប់បងឯងថាសយោហ្នឹងបងបាញ់បៀមួយហ្នឹងណាចាំមើលខ្ញុំផឹកតចាស្មានអ្នកគ្នាមើលស្មាតណាផ្កាកាឡាយកបោះចោលមែន ឲ្យគេគេយកមកចោល ម៉ែណែចាំបងនឹងធ្វើឲ្យឯងសើចជាលើកទី2យក100000 តែបងឯងធ្វើឲ្យខ្ញុំសើចហើយសើចខ្លួនឯងខ្ញុំបាន100000វិញ ចុងអត់សើចមែនវើយតែបងចង់ប្រាប់ថានំប៉័ងហ្នឹងបងយកមកពីកន្លែងនេះមកញ៉ាំបាញ់ប្រឡាក់ទឹកដីបងលំនាំម្នាក់ឯងបងលំនាំម្នាក់ឯងទៅជួប៉ាម៉ាក់ធွာរបស់ម្នាក់ឯង ហ៊ានណាស់ ហ៊ានធ្វើជាមនុស្សស្មោះត្រូវតែហ៊ានជំរាបសួរលោកឪពុក សួរ តើលោកឪពុកធွာអាចឲ្យចាស្មីនមកដែលជាមួយខ្ញុំមួយថ្ងៃបានអត់ អើទៅអើកុំឯងទៅ ចង់ឆ្លងកាត់បងនេះឆ្លងកាត់មេអ្នកចាប់ហ្នឹងណា តាមពិតមេតែមកចំនៅទីនេះទេជំរាបសួរម៉ាក់ធွာខ្ញុំអាចយកចាស្មីនទៅដែលមួយថ្ងៃបានអត់ មិនបានចង់បែប ដើម្បីឲ្យចាស្មីនសប្បាយចិត្តចាស្មីនគាត់ចង់ដែលដែរប៉ុន្តែគាត់ថាហ៊ានគាត់ថាឲ្យខ្ញុំត្រូវមកសុំម៉ាក់ក្មេកពណ៌សិនឥឡូវ OK ឬក៏អត់ម៉ាក់ក្មេក ហើយតម៉ែទៅទៅដែរ បានទេ OK តែថ្ងៃក្រោយវិញទៀតចង់អរគុណច្រើនមិនបងធ្វើអីសោច យកទៅ100000ហើយកូនណា 10អឺ SSN នៅថ្ងៃនេះផ្ទាល់តែម្ដង SSN បានធ្វើការសម្ពោធហាងកាហ្វេថ្មី Cave Cafe អញ្ចឹងអ្នកនរគ្នាកុំភ្លេចមកធ្វើការសាកហើយ SSN មិនមែនមានត្រឹមតែ Cave Cafe គឺមាន Leadership Hot Pot ផងដែរនិង Hey Ground អញ្ចឹងក៏ចង់ផ្ដល់ព័ត៌មានឲ្យអ្នកគ្នាបានដឹងមុនថា Leadership Hot Pot នឹងធ្វើការបើក Grand Opening soon នៅ EON 1ហើយដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនេះ Cave Cafe ក៏គេមាន promotion បន្ថែមផងដែរទិញ3គ្រីងនឹងធ្វើការ free ជូន blind box មួយភ្លាម promotion មួយនេះនឹងធ្វើចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16មេសាអញ្ចឹងអ្នកគ្នាកុំភ្លេចមកធ្វើការគាំទ្រ Cave Cafe ទាំងអស់គ្នាអឺ មកមែន យកមិនឲ្យផ្កាកន្លងបងអណៃ អត់លុយចាំ scan អត់ចេះនេះលុយមែនតើឃើញនៅកប៉ៅមុនហ្នឹងឥឡូវអ្នកគ្នាចាំចាត់មានសពាក់ខ្ញុំ100000ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់មក date មួយសង្សារផឹកកាហ្វេអីអាចមកបានណា Cave Cafe អឺ